អាម៉ាប៉ាណែពុកទិញផ្ញើឯង ពុកនឹកឃើញមិនទិញផ្ញើខ្ញុំច្រើនមែនពុក អើដោយសារថ្ងៃនេះពុកម៉ែឯងរៀបចំទៅវត្តទើបបានជាពុកទិញផ្ញើឯងច្រើនហ្នឹងណាសៀកូន បាទពុកចេញផ្អែមមកចេញនេះក៏ផ្អែម អើបើផ្អែមមកស៊ីច្រើនច្រើនណា ពុកអត់មានចំណាយយាយហង អូពុកអត់បានទិញឲ្យយាយឯងផង ពុកបាទចឹងខ្ញុំចំណាយយាយណា ហើយទៅយកឲ្យយាយឯងទៅយាយឯងនេះដាក់ស៊ីបានប្រហែលហើយស៊ីខ្លួនឯងឆែទៅ បាទពុកបាទចឹងខ្ញុំយកទៅស៊ីក្រោយណា អើពុកនេះក៏រៀបចំទៅវត្តដូចគ្នា បាទ អញណាអញហើយនៅ នៅឯងណាមានឃើញអាសខ្ញុំអត់ អូយគិតតែទៅប៉ែហ្នឹងណាភ្លេចមកភ្លេចក្រោយពីញ៉ាំទៅវត្តផង កុស ហើយម៉ែខ្ញុំមិនកាយខ្ញុំញ៉ាំទៅឲ្យព្រេះខ្ញុំទៅវត្តដល់ មានសក់បាយខ្លះអត់កូនម៉ែគ្លីបាយ អូយម៉ែខ្ញុំណាស់ដល់ទៅវត្តមិនដល់ទៅឲ្យម៉ែឯងទេខ្ញុំទៅវត្តអស់ហើយ ឯងអើយអានោះទៅណា អូយនៅដល់ហ្នឹងញ៉ាំមានណាអាវនោះដល់នឹងសោះក៏រួមឃើញដែរ អើបើនឹងខ្ញុំឃើញមកប្រញាប់ទៅវត្តអឺឯងមើលម៉ែ កុសកូនរៀង ម៉ែម៉ែទៅស្អីណា ម៉ែឯងធ្វើស្អីណាអត់មិនហ្នឹងឲ្យបាយខ្ញុំ កូនរៀងម៉ែគ្លីបាយណាកូន អូយឃ្លៀស្អីបាយនេះខ្ញុំទៅយកទៅវត្ត ហើយបើម៉ែហូបតិចតិចឲ្យខ្ញុំបានទៅវត្តហា ម៉ែទៅវត្តទៅបានអីទៅឯងឯងមើលចឹងម៉ែឯងម៉ែឯងធ្វើចឹងណាមិនដាច់បងដាច់ទៀនចឹងឲ្យទេហើយម៉ែឯងក៏ចឹងដែរម៉ែធ្វើចឹងឲ្យខ្លាចចូលវត្តទេបាយនេះខ្ញុំទៅយកទៅវត្តណាទ្រាំបានឡើយអញ អូយឯងកុំនិយាយចឹងនិយាយចឹងគេត្រូវខែដល់តែនឹងដៃនឹងបកាយយកខ្ញុំចង់ណៃម៉ែមានស្គាល់បានស្គាល់តែខ្ញុំទៅវត្តទេអី បងកូនបងម៉ែគ្លៀន បើឯងក្លៀនណាមិនកំត្រចាប់ខ្ញុំមកវត្តទៅវិថីក្លៀនក្លៀនមកទៅកំក្មេង មែនតែឯងឥឡូវបាយខ្ញុំបាច់ចោលហើយហើយឯងឃ្លៀខាងណាទៅរត់ស្អីខ្ញុំកដៅតាអញ មានរឿងអីហ្នឹងពុកម៉ែ យាយឯងណាកូនឯងមើលមើលបាយមកទៅវត្តឥឡូវយាយស៊ីតិច ពុកម៉ែពុកម៉ែមិនគេថាឲ្យយាយអញ្ចឹងយាយឲ្យគាត់ឃ្លានហើយកាលពុកម៉ែទៅធ្វើការយាយគាត់ទិញរបស់ឆ្ងាញ់ឆ្ងាញ់ឲ្យខ្ញុំហូបរហូតហ្នឹងគាត់អត់ដែរបានហូបទេយាយយាយហូបទៅ ណែណាមកកុំឲ្យយាយឯងអញសោកតាអាចាស់ទៅរត់ខ្លាំងចឹងអាម៉ាក់ឯងកុំជួយយាយយាយឯងណាអញខ្ញុំស្អីខ្ញុំថាប៉ុណ្ណឹងសោះវាធ្ងន់ជាងម៉ែឯងយកបាយខ្ញុំទៅវត្តហូបអី មែនតែឯងឯងនិយាយទៅនិយាយថាឲ្យជួយទឹកនេះថាឲ្យជួយទឹកនេះចាវាចឹងចឹងហើយអាម៉ាក់ឯងក៏ចឹងដែរមិនខំប្រឹងជួយនិយាយគាត់ទេឯងមិនជឿថាគាត់នេះមិនតែទិញរបស់ឆ្ងាញ់ឆ្ងាញ់ហូបរត់តាមមួយខែមួយខែអញញ៉ាំលុយគាត់រហូតហ្នឹងមិនតែថាគាត់នេះមិនទិញរបស់ហូបសោះហើយ បានឯងបាញ់និយាយទៀតទេនិយាយទៀតណារត់ទៅក្រៅខាយទេចាស់តែអត់របៀបចឹងហើយចង់ហូបមែនរត់លេងហូប ពុកឲ្យតែរដូវបុណ្យទានមុននឹងយើងយកឲ្យទៅវត្តយើងត្រូវជូនឲ្យពុកម៉ែយើងសិនមែន អើតើឲ្យកូនមុនយើងធ្វើបុណ្យនៅវត្តយើងត្រូវធ្វើបុណ្យជាមួយព្រះរួយើងសិន មិនកុំអញរត់ស៊ី មែនហើយម៉ែរត់ស្អីក្រៃឃ្លឿនហើយ អូពុកមកព្រិចនឹងមីសស្រុតម៉ែគាត់ អឺមែនហើយកូនតោះចូលទៅមិនតិច បាទ កូន កូនស្អីរត់ស្អី តរិយមានរឿងស្អីណា មានរឿងស្អីនេះណែជួយទឹកខ្ញុំមើលបាយទឹកនេះខ្ញុំទុកយកទៅវត្តតែខ្ញុំរត់ទៅផ្លាក់អាវមកវិញម៉ែខ្ញុំនេះគាត់យកស៊ីតិចដាច់បុណ្យដាច់ទានតែគាត់ណា ណៃជួយតែខ្ញុំមើលរបស់ខ្ញុំយកទៅវត្តហើយក៏ធ្វើចឹងសំដែរ នេះមិនក៏អ្នកឯងថយម្ដាយអ្នកឯងចឹងឲ្យប្រកបឃ្លានហើយទៅបានជាគាត់យកហូបចឹង មែនហើយពូមើលទៅយាយដូចគាត់គ្លៀនដល់ហើយ អូយអាណាគេចេះឃ្លៀនដែរតែគេចេះទុកគេស្គាល់ថាបាយណាគេយកទៅវត្តបាយណាគេទុកឲ្យស៊ី នេះបានឯងក្រាបកាហាយើងទូធ្វើបុណ្យនៅវត្តក៏មិនបុណ្យដែរហើយម្យ៉ាងទៀតមុនយើងធ្វើបុណ្យនៅវត្តយើងគួរតែធ្វើបុណ្យជាមួយព្រះរួសិន ធ្វើអាចស្អីធ្វើតែរហូតអី នេះ ធ្វើមិនចេះដល់អញធ្វើខ្លួនឯងទៅសិនណា តើកូនបាត់ពុក យីអាស្អីគេនេះវៃ បានឯងថ្ងៃហ្នឹងមិនថាបានទៅអត់ទៅទេអាណាអញប្រាំថាមិនទៅតែមកក៏ស៊ីមក អាសង្ហាលើកជួយយាយឲ្យកូន បាទពុកយាយ អឺល្អហើយណាកូនល្អហើយណាចៅចម្រុងចម្រើនរស់ស៊ីឲ្យមានបាន ម៉ែបើអញ្ចឹងខ្ញុំទៅវិញសិនណាម៉ែព្រោះខ្ញុំនេះញ៉ាំទៅវត្ត អើយទៅចាស់ណាកូន តើកូន មើលកូនគេគេជួយម្ដាយគេចំណាយកូនខ្ញុំវិញហើយឲ្យតបនទៀនដឹងតាក្បាត់ណាសង្ហាយកលុយមកជូនឯងរហូតអ្នកចាតើជួយមើលអីត្រង់នោះអ្នកជួយម្នាក់សិនមកអ្នកចាអ្នកអ្នកនេះអ្នកឯងពិតជាសំណាងណាស់តាមមានកូនចេះដឹងគុណយកបាយយកលុយយកផ្លែឈើមកជូនមកដូចខ្ញុំទេអ្នកអើយពេលដែលខ្ញុំឃ្លានបាយណាពួកវាមិនឲ្យខ្ញុំហូបស្រួលទេអ្នកអ្នកណៃឃ្លានផ្លែឈើនឹងមែនចាអ្នកព្រោះមើលទៅវាតំណងបើអញ្ចឹងណៃយកទៅផ្សារចាអ្នកចាខ្ញុំមែនហើយចាអ្នកអរគុណហើយអ្នកអឺឆ្ងាញ់ណាស់អូយអ្នកបើអញ្ចឹងថ្ងៃនេះណៃទៅផ្សារបាយកាខ្ញុំមកពេលចាណាចាអ្នក អអាម៉ាក់ស៊ីបាយកូន ពុកម៉ែអត់ដួសទុកឲ្យយាយទេ ទៅទុកឲ្យយាយឯងទៅស្អីទៅខ្វល់ស្អីពីគាត់ស៊ីឲ្យទៅចែកមកខ្លួនឯងទៅនៅសល់តែទុក បាទ អាម៉ាក់អារបស់យកហើយចាត់មកអត់ទុកអញស៊ី ចូលពុកម៉ែថាបើស៊ីសល់ចាំទុកអីប៉ានេះខ្ញុំស៊ីអត់ឆ្អែតហង អើមែន ហើយពួកនេះវើយវាស៊ីបាយស៊ីអីហើយអត់មានជួយលាងចានលាងឆ្នាំងទេវាយកចានកោចោល យាយចាំអូនជួយលាងចាន អាម៉ាក់អញជួយលេងយាយទៅចាំប៉ុណ្ណឹងសើក៏លេង បាទបើអញ្ចឹងអូនទៅដើរលេងណា អឺម៉ែលេងស្រាប់ផង ណែស្រាក់អញយកមកពីវត្តហ្នឹងមិនកាញ់លាងខ្លួនឯង ស្អីគេម៉ែគ្រាន់តែប៉ុណ្ណឹងសោះក៏រករកដែរតែនៅថ្ងៃនេះម៉ែហូបបែបផ្ទះខ្ញុំអីញាប់មែននិយាយឲ្យទមុំមកដាច់ផងអស់ ហើយពួកវាធ្វើបុណ្យនៅតែនឹងវត្តមិនដែលធ្វើបុណ្យជាមួយព្រះរួសោះពួកវាធ្វើអញ្ចឹងក៏តែបានបុណ្យដែរ តែទាំងហាអាជា អត់ទេ អាម៉ាប់អញសួរឯងមួយមើលអញឃើញពុកម៉ែឯងធ្វើអាក្រក់ដាក់យាយឯងធ្វើបាបយាយឯងរហូតហើយក៏ធ្វើចោលខ្លាចបាបផង អាដឹងទេពេលខ្លះអញឃើញយាយអញធ្វើការអញចង់ជួយតែម៉ែឪអញអត់អញជួយទេ ហើយមើលចោះហើយមានរបស់ស៊ីឡើងពេញដៃតែយាយហើយក៏អត់មានហូបសោះ របស់ទាំងនេះអញក៏ចង់ឲ្យទៅយាយអញដែរប៉ុន្តែពេលអញឲ្យម៉ែឪអញគាត់ស្ដីថាអញយ៉ាងហាក់ហ៊ានឲ្យទេ អូខ្ញុំឆ្លដល់កយមិនកពរិះឲ្យមីសជួយទៅធ្វើបាបម៉ែគាត់ម៉េច ហើយកូនណាកុំទៅខ្វល់ពីនារីនឹងអសនឹងអីពីរអ្នកហ្នឹងមិនស្គាល់បុណ្យមិនស្គាល់បាបអីនោះទេកូនឯងចាំមើលទៅអនាគតកូនគេនឹងធ្វើដាក់គេដូចគេធ្វើដាក់ម៉ែឪគេអញ្ចឹង មិនអញ្ចឹងពុក អាហ្នឹងហៅថាបាបកម្មតគ្នាណាកូនអ្នកសាងអីនឹងទទួលបានហ្នឹងហើយណាមួយអាម៉ាបាវានៅមួយម៉ែឪវាវាឃើញតែគំរូអាក្រក់អញ្ចឹងអញ្ចឹងហើយវាប្រកាសជាយកគំរូតាមហើយ អូ ហើយកូនត្រូវចាំណាបើកូនដឹងកូនទាំងតោកូនប្រកាសជារកស៊ីចំណងចម្រើនជាមិនខាន បាទពុក ទុយស្ដាយអស់ហើយដល់មកវាមិននៅឃ្លីនបាយណាអញ អូមីកាចាស់បាត់បាយស៊ីអត់ហៅអញស៊ីដែរអញស៊ីដែរ អត់ទេ អត់អញស៊ីដែរអត់អញស៊ីដែរមកអូយអាម៉ាប់គឺគឺគឺពុកម៉ែស៊ីបាយណាកូន អាមិនបាច់យកបាយខ្ញុំមកស៊ីហា គឺពុកម៉ែនេះឃ្លានពេក តែបាយហ្នឹងមកទុកស៊ីខ្លួនខ្ញុំឯងអញណា អត់ទេកូនម៉ែឃ្លាន កូនណា អូយមីកាចាស់អញស៊ីដែរ ឃ្លានស៊ីស៊ី បាយអត់អញស៊ីដែរ មិនទៅតាមបាយគ្នាអាហ្នឹងឯងអានេះស៊ីទៅ អាម៉ាមិនឯងប្រាប់ពីសម្ដីបែបនេះដាក់ម៉ែនឹងពុកឯងហា ពិតមែនហ่าម៉ាប់នេះពុកម៉ែជាអ្នកមានកូនឯងណាឯងខ្លាចបាបប្រកម្មទេអី ខ្លាចបាបកម្មស្អីកាលយាយនៅរស់ពុកម៉ែគាត់ធ្វើចឹងដាក់យាយយ៉ាងហើយខ្ញុំយកគំរូនេះតាមពុកម៉ែអាមិនដែរ ឯងនេះប្រហែលជាបាបកម្មដែលយើងធ្វើដាក់ម៉ែហើយ ពិតមែនហើយឯងកាលម៉ែនៅរស់ពួកយើងនេះមិនដែលធ្វើល្អដាក់ម៉ែទេនេះប្រហែលជាបាបកម្មតគ្នាហើយ ណាយាយអីណាតលេកាឆ្នាំ ពុកនេះខែបន្ទៀងកូនជូនផ្លែឈើលុយនិងបាយសម្លពុក អើល្អហើយណាកូនចូលកូននេះចំណងចម្រើន សាធុសាធុពុក ឯងណាមើលកូនគេចោះ មែនហើយឯងនេះដោយសារតែអ្នកក្បាត់គេចេះដឹងគុណម៉ែគេទើបបានជាកូនគេចេះដឹងគុណដែរ ឯងពួកយើងខុសហើយ មែនហើយឯងខ្ញុំស្ដាយក្រោយណាស់ធ្វើតែគំរូអាក្រក់ៗឲ្យកូនឃើញទើបបានជាកូនណាធ្វើបែបនេះដាក់បាបកម្មពិតជាមានពិតមែន អាម៉ាប់នេះដល់ដូបន្ទៀងហើយថាយកផ្លែឈើបាយសម្លជូនពុកម៉ែឯងផង អឺជូនគាត់ធ្វើអីអាកាលយាយនៅរស់ពួកគាត់មិនដែលជូនយាយផងអញ្ចឹងហើយអញយកគំរូតាមគាត់ធ្វើបាបគាត់ត អាម៉ាប់បើឯងយកគំរូតាមពុកម៉ែឯងណាកូនឯងកាត់មកវាមិនយកគំរូតាមឯងដែរហើយអញ្ចឹងឲ្យកម្មពីមួយហ្នឹងកាលណាចប់ទៅត្រូវចាំណាអាម៉ាប់បើឯងធ្វើបាបពុកម៉ែឯងណាពេលដែលកូនឯងកាត់មកវានឹងធ្វើបាបឯងដូចគ្នាហើយម្យ៉ាងទៀតណាបើយើងមិនដឹងគុណពុកម៉ែយើងរកស៊ីមិនឡើងនោះទេមកពុកម៉ែឯងមើលតាំងពីផ្ទះធំរហូតដល់ផ្ទះខ្ទមតែបើពុកអញវិញក៏ដឹងគុណយាយក៏រកស៊ីឡើងទៅឡើងទៅ អញនិយាយដូចត្រូវមិនអីទេអញនឹងកែប្រែ អើល្អហើយណាយើងមិនដឹងគុណពុកម៉ែទោះបីធ្វើបុណ្យនៅវត្តក៏បានបុណ្យដែរ អឺ មិនបាច់តូចចិត្តទេឯងនេះវាជាកម្មពីរបស់ពួកយើង ពុកម៉ែ អាម៉ាប់ កូនយកបាយសម្លនិងផ្លែឈើយកមកជូនពុកម៉ែ អាម៉ានេះឯងលែងស្អប់ម៉ែពុកហើយអី អត់ទេពុកម៉ែ អាម៉ាប់អូនលេងខាងពុកម៉ែរឿងយាយអញហើយអី មែនអាម៉ាឯងលែងយកគំរូតាមពុកម៉ែហើយអី អត់ទេខ្ញុំឈប់យកគំរូតាមពុកម៉ែហើយបើខ្ញុំយកគំរូតាមពុកម៉ែពេលខ្ញុំមានកូនណាកូនខ្ញុំនឹងយកគំរូតាមខ្ញុំអញ្ចឹងហើយកម្មពៀមួយនេះកាលណាចប់ ល្អហើយណាអាម៉ាដែលឯងចេះគិតបែបហ្នឹង មែនអាម៉ាប់ពុកម៉ែចូលជាខុសទៅហើយពុកម៉ែមិនចង់ឲ្យកូនខុសតាមពុកម៉ែនោះទេ បាទពុកម៉ែបើអញ្ចឹងណាកូនជូន អឺល្អហើយកូនចម្រុងចម្រើនណាកូន សាធុសាធុ